សូមគោរពផ្ញើជូនឯកឧត្តមដែលចង់ត្រូវការឆ្លាក់រូបបងប្អូននៅបលាំងក្បាច់មកអស់ដៃបណ្ដោយក្បាច់មកស្អាតគ្មានរកអ្វីពេលមិនបានទេបងប្អូនក្បាច់ធ្វើមកស្អាតហ្មងក្បាច់បលាំងពេជ្រ2ម៉ែត្រក្បាច់ប៉ុណ្ណេះក្បាច់លេខ1ឯងបងប្អូនក្បាច់នេះក្បាច់នេះហែកបំបែកឡើងខ្ទេចវល់បណ្ដោយបំបែកមើលបំបែកបំបែកបំបែកអស់ហើយតានេះជើងកោះក្រោមជើងកោះក្រោមហើយនឹងអាពហួតអាលើបងប្អូនមើលលើមើលលើណាបែកលើលើអាលើប៉ុណ្ណឹងណាអាក្រោមមើលនេះវក់ឈូកមើលជើងកោះដឹងណាបងប្អូនហើយអាដាមជំទាវហើយនឹងដែលដែលគុណម្ចាស់មើលប៉ុណ្ណឹងដឹងហើយ។